cooperation with the armed forces of South Vietnam, attacks are being launched this week to clean out major enemy sanctuaries on the Cambodian-Vietnam border. Tonight, American and South Vietnamese units will attack the headquarters for the entire communist military operation in South Vietnam. This key control center has been occupied by the North Vietnamese and Viet Cong for 5 years in blatant violation of Cambodia's neutrality. This is not an invasion of Cambodia. ឯជាណាទៅណាខ្ញុំជាវិជិជនស្លូតត្រង់ណែខ្ញុំជាអ្នកលេងត្រូខ្មែរនេះលោកខ្ញុំចង់ទៅទីប្រជុំជននឹងដើម្បីរកពូរបស់ក្មេងព្រមម្នាក់នេះក៏ដល់ពួកឯងមិនជាអ្នកយកកាយពួកខ្មែរក៏ហោនឹងពួកយើកងអូអត់ទេបាទអត់ទេឡើយមិនអ្នកយកកាយពួកខ្មែរក៏ពួកយើកងបើមិនចឹងទេបើឯងដឹងណាទីទីធានបតិចច្រើនណាពួកគេនឹងកំទេចពួកឯងបាទៗៗពួកខ្ញុំសុំទោសម៉េឡានឯងពួកអត់មិនចង់ខាងចឹងទេ ไปดังเอ้พวกขมายคอมปุ้ยกองไอ้หุ่นเลื่อนจึงลานนั่งเอ้อ๋อเท่มันจ้องทางจังดีบาดนะมีการ์ดเอ้การ์ดโอ้ขยมอดบานจอบการ์ดมาพองให้เนื้อพุ่มเนาะก็มีเสสซอลอะไรได้ลูกจอมยัยมีในทำไมมีเสสซอลนั่ง
ខ្ញុំមិនចង់និយាយថាអញ្ចឹងទេចង់និយាយថាមុននេះបន្តិចណាខ្ញុំនៅភូមិកំពុងតែលេងភ្លេងការឲ្យគេណោះហើយស្រាប់តែខ្ញុំឮសូរអន្ទះបាញ់ផាំងហើយខ្ញុំកំពុងតែអង្គុយនៅទីវាលដ៏ឆ្ងាយពីទីនេះបន្តិចណាហើយខ្ញុំនឹងក្មេងនេះកំពុងតែដើររកទីប្រជុំជនហ្នឹងដើម្បីរកញាតិមិត្តបងប្អូនគេលោកបានជួបពួកគេនៅទីនោះហើយណាមួយខ្ញុំចង់ជួសជុលត្រោនេះវាបាក់បែកអស់ហើយលោកគេលោកបានជួបពូរបស់គេនេះទៀតផងណែវាដូចជាមានអ្នកតាហើយនឹងណែរឿងអីដែលអស្ចារណាអញ្ចឹងលោកតាលោកអស្ចារពួកឯងគាត់តែជាក្មេងនៅជនបទដល់ល្ងងខ្លៅហើយអ្នកលេងភ្លេងការមួយដល់ល្ងីល្ងើបាទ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 កំដៅទៅណានេះតោះយើងទៅមានការងារធ្វើច្រើនទៀតបាទអរគុណបងOn a number of the nation's college campuses, most of the protests related to the U.S. involvement in Cambodia. At Kent State University in Ohio, a contingent of 500 National Guardsmen, armed with rifles and fixed bayonets, helped to disperse a crowd of 1,000 students there. The guardsmen moved in after the students smashed windows and then set some fires on the campus and in the surrounding area. It was the third straight night of disorders there. On Saturday night, the ROTC building was destroyed.អូមមឡើងមកមានគេបាញ់គ្នាអីបាញ់គ្នាសឹងគ្រាមកន្លែងណាណោណោណោហាខ្វាយខំមកមិនកាំងមិនកាំងប្រហែលគ្រូពីណាទៅ3គ្រូអីហា3គ្រូនេះចិត្តនេះគៀបទៅផងណាខ្ញុំនិយាយបាញ់គ្នាខ្លាំងបាញ់ខ្លាំងមិនដឹងទៅទៅទៅឃ្លានណាប៉ាឥឡូវយើងត្រូវការអាហារណាដើម្បីដោះស្រាយមកពេលសិនយើងមកចិត្តចិត្តនឹងគីឡូមីតកុំនិយាយលឿនទេយ៉ាពួកទាហានដាក់តាមនឹងលឿនសង្កែកែទៀតអានេះជាងកែបដែលផត់នៅក្នុងខ្សែនេះហ្មងបើសិននេះបានណាដែរយើស្រាមកជាមួយនឹងឆ្ងាញ់ប៉ុណ្ណានេះណាខ្ញុំគិតច្រើនបោះដុតដុតដុតវាឆ្ងាញ់អាចប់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 កុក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 អីគឺបាននេះបើសិនជាយើងបកាត់ភ្លើងដុតលឺភ្លើងចាស់ចេញទៅក្រៅអញ្ចឹងពួកទាហានទាំងអស់នោះមកចាប់យើងឥឡូវអញ្ចេះខ្ញុំគិតច្រើន
ណាមានចាត់ការណាហ្មងបាត់ពោះមិនបកាត់ភ្លើងណាបាទអីបើកភ្នែកទៀតសុំទោសដល់វេនឯងណាជើងវាជើងវាជើងធាក់ពូជើងវាដូចជើងប្រពន្ធពូដែលធាក់ពូជារឿយរឿយនៅពេលនឹងខឹងពូអញ្ចឹងហើយចាប់ជើងមកចេះហៀងទៅស៊ីទៅពូស៊ីទៅមកក៏មានការវាប្រជុតគ្នាហើយពួកទាំងនោះជីតាហ៊ានបរទេសតើទាហ៊ានខ្មែរយ៉ាងម៉េចទេពូហើយទាហ៊ានខ្មែរឬទាហ៊ានបរទេសអីបើតាមពូគិតនេះដោយសារតែមនុស្សប្រុសហ្នឹងឯងវាតែងតែប្រយុទ្ធគ្នាអញ្ចឹងឯពួកស្រីស្រីនោះមកចំនួនក៏អញ្ចឹងដែរវាដូចតាប្រពន្ធពូដែលពូបានប្រាប់ឯងអញ្ចឹងវាតែងតែទាត់ធាក់ជ្រោះតោះតែងជាមួយពូនឹងជារឿយរឿយអូយរឿងហេតុទាំងអស់ហ្នឹងមានបណ្ដាមកពីសង្គ្រាមនៅវៀតណាមជាមួយនឹងអាមេរិកកាំងហើយរឿងនេះវាកើតឡើងតាំងពីជំនាន់បារាំងនោះហើយពួកបារាំងទាំងអស់ហ្នឹងឥឡូវនឹងក៏ត្រូវទៀតចេញពីវៀតណាមហ្នឹងទៅទៀតឥឡូវនេះវានៅសល់តែអាមេរិកកាំងមួយគត់ដែលឈរជើងនៅក្នុងហេតុផលមួយចំនួនអើយបើតាមតពូគិតទៅពួកគេទាំងអស់ហ្នឹងបំរើផលប្រយោជន៍ឲ្យតែមេមេគេហ្នឹងឯងឯងយល់ថាអញ្ចឹងហើយពួកខ្មែរក្រហមយើងមកទល់នឹងពេលនេះនៅសល់តិចតួចណាស់មកប៉ុន្តែពួកគេមានផែនការធំធំច្រើនទៀតចុះហេតុអីក៏ពួកទៅហ៊ានបោះទេនៅទីនេះណងអើយអាសំនួរនឹងហើយដែលធ្វើឲ្យពូគិតទៅថាវាកាន់តែស្មុគស្មាញណាស់សំណាងឯងកើតវាមិនទាន់សំណាងឯងវាមិនដឹងទេពួកអាមេរិកមកទីនេះដើម្បីផ្ដួលរលំពួកទាហានយួនហើយនឹងពួកឧទាមរបស់រដ្ឋាភិបាលដែលគេហៅថាវៀតកុងវៀតកុងអូឯងមិនស្គាល់ពាក្យវៀតកុងហ្មងហើយពួកយួនទាំងអស់ហ្នឹងត្រូវបានរុញច្រានមកដល់ទីនេះដោយសារតែពួកហ្នឹងគេមានវិបត្តិនយោបាយនៅក្នុងប្រទេសរបស់គេនោះហើយរឿងអស់នេះសូមបីតពូក៏មិនអាចវាយតម្លៃថាតាណាល្អណាខ្វះដែរណាព្រោះវានៅក្នុងសង្គ្រាមរបស់គ្នាយើងអត់ដឹងថាវាយ៉ាងណានោះទេដូច្នេះពូនៅណាខ្វះនៅណាល្អមនុស្សល្អមនុស្សអាក្រក់ស្អីស្អាតតែគេទៅមិនគ្មានអីយើងត្រូវទៅគិតទេយើងមិនដឹងថាណានាល្អណានាអាក្រក់ទេប៉ុន្តែពូពូគ្រាន់តែដឹងថាមនុស្សដែលល្អគឺឯងហើយនឹងពូឥឡូវនេះឯងអាយយល់ទេពូយើងជាប្រជាជនដែលរស់នៅក្នុងភ្លើងសង្គ្រាមហើយដែលយើងមិនបានធ្វើអ្វីខុសតលសោះទេត្រូវរងគ្រោះពីសារសង្គ្រាមបែបនេះឃើញរត់កាត់ព្រៃកាត់ផ្សៃដាច់ពូនេះហើយដែលហៅថាជាមនុស្សល្អនោះមើលទៅត្រូវតែសាកល្បងមើលតែជិះព្រោះទៅពូណាអីមើលប្រូនេះឈប់ឈប់ឈប់វាបាក់វាបាក់មែនប៉ុន្តែយើងចងហិតវាទៅចងតឹងពូចងតឹងចងវាបន្តិចទៅយើងអាចប្រើវាបានជាបណ្ដោះអាសន្នThank you.
ได้ตัวปูปูตะชื่อนมหน่อยครับตัดไก่ปูน่าสำนางเอ้ยปูปูยังไงปูปูปูสังเกตปูปังขึ้นกำมือสังเกตปูสุดโตเดี๋ยวเว้ยในหน้าเขาว่าไงช่วยยังฟงเดินหน้ากับว่าไงช่วยยังฟงจริงๆ